បាទសូមជម្រាបសួរបាទបងប្អូនបងប្អូនប្រិមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube បាទគណៈពេលនេះផងដែរនឹងពលត្រឡប់ជប់គ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium News របស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាសវណ្ណរទ្ធីថាប៉ាអស់លទ្ធភាពទ្រាំទៀតហើយប៉ាគ្មានសល់អ្វីបន្សល់ឲ្យកូនទៀតទេមានអីសុជាតតាតបមកទៅវិញថាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចេះម្នាក់មួយបាទ Subscribe ពីជារូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ជាមួយខ្ញុំបាទដូចតទៅនេះក្រោយពេលមានរឿងរ៉ាវក៏ក្រើកកើតឡើងកាលពីយប់នៅថ្ងៃទី8ខែកក្កដាឆ្នាំ2021ជាមួយភរិយារួចមកស្រាប់តែលោកសវណ្ណរទ្ធីនៅថ្ងៃទី9ខែកក្កដាឆ្នាំ2021នេះបានបង្ហោះសារលើបណ្ដាសង្គម Facebook របស់ខ្លួនថាគ្រប់យ៉ាងប៉ាសុំទូកូនទាំងពីរអ្នកផងប៉ាអស់លទ្ធភាពទ្រាំទៀតហើយប៉ាគ្មានសល់អ្វីបន្សល់ឲ្យកូនទៀតទេកិត្តិយសទ្រព្យប៉ាគ្មានទៀតទេប៉ាសុំទោសកូនទាំងពីរអ្នកផងក្រោយពេលបានឃើញលោកសវណ្ណរទ្ធីបង្ហោះសារខាងលើមករួចមកបាទស្រាប់តែភរិយារបស់លោកក៏បានបង្ហោះសារតបទៅវិញថាគ្រប់យ៉ាងស្អីក៏ធ្វើដើម្បីឈ្នះដែរឡានទុកឲ្យកូនឬដឹកស្រីផុសឲ្យអស់មកលោកប្តីអូននឹងទីមទារកយុទ្ធធរដែលគ្រួសារបងទាំងអស់រៀបកំរងធ្វើបាបចិត្តសំទោសធ្វើបាបផ្លូវចិត្តរបស់ខ្ញុំគ្មានមនុស្សស្រីណាទ្រាំបានទេនៅពេលដែលគេរៀបកំរងធ្វើបាបជាពិសេសគាំទ្រស្រីថ្មីឲ្យបងខ្លួនទាំងដែលប្រពន្ធនិងប្តីមិនទាន់លែងលះលោកធ្វើតាមតែសេរីសិទ្ធិលោកមែនលោកធ្វើបែបនេះគឺប្រាហឹង្សាផ្លូវចិត្តចង់ឲ្យខ្ញុំស្លាប់ទាំងរស់ហើយអមជាមួយស្រីទុកឲ្យកូនប្រពន្ធចោលសំទោសទុកនឹងកូនប្រពន្ធចោលមុននឹងសួរថាគេចង់ប្តឹងលែងនឹងតើលោកបងសំទោសតើលោកបានធ្វើស្អីខ្លះប្រាប់គេផងគ្មានមនុស្សស្រីណាឈួតទៅនៅសុកសុកធ្វើបែបនេះទេមកពីឆ្អែតគ្រប់យ៉ាងបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតកតងជាមួយនឹងរឿងរ៉ាវចំលោះបាទរវាងគ្រួសារលោកសវណ្ណរទ្ធីជាមួយនឹងភរិយានៅតែមិនទាន់បញ្ចប់ទេបានអស់បន្លាយអស់រយៈពេលជាច្រើនថ្ងៃមកហើយបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងសូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណនិងសូមជម្រាបលា